ថ្ងៃនេះបានធ្វើការរៀបស្តុកចេញទៅទៀតហើយចាគឺទៅឲ្យលោកពូគឹមហេងនៅខាងអង្គស្នួរខេត្តកណ្ដាលយើងហ្នឹងណាដែលគាត់បានធ្វើការកាត់ស្តុកចំនួន50កំប៉ុងផងដែរដោយសារតែមានការគ្រប់គ្រងពីសំណាក់ពុកម៉ែបងប្អូនយ៉ាងច្រើនកកកអញ្ចឹងហើយធ្វើឲ្យផលិតផលយិនសិនយើងគឺមានការលក់ដាច់ខ្លាំងមែនទែនចាពីសំណាក់ពុកម៉ែបងប្អូនបើពុកម៉ែបងប្អូនចង់ដឹងថាតើផលិតផលយើងគឺមានការគ្រប់គ្រងច្រើនប៉ុណ្ណាចាមើលតែវីដេអូទៅគឺដឹងហើយគឺផលិតផលយើងគឺលក់ដាច់ខ្លាំងមែនទែនពីមួយថ្ងៃទៅមួយថ្ងៃគឺអីវ៉ាន់ចេញច្រើនមែនទែនទាំងដុំទាំងរាយចាចង់ដឹងកាន់តែច្បាស់ថាតើអតិថិជនប្រើទៅបានធូរស្បើយអីខ្លះទៅស្ដាប់សម្ដីរបស់អតិថិជនដែលគាត់បានប្រើប្រាស់ជាមួយនឹងយិនសិនវេទមន្តយើងទាំងអស់គ្នា។ គាត់បានប្រើថ្នាំនឹងមកគាត់សុំឲ្យតែបត់ជើងទុយដែលគាត់ពិបាកបត់ជើងនឹងតឹងនឹងនោមធូរគាត់ដកដង្ហើមស្រួលបាយបានសម្រានលក់ហើយអឺឈឺដៃឈឺជើងអីគាត់អន់បានច្រើនគាត់អាចអង្គុយងើបខ្លួនឯងបានអីខ្លួនឯងណាហើយប៉ាបងអាយុ8គត់ណាអូនហើយជិះម៉ូតូអីបានទាំងអស់ហើយពេលបន្ទាប់ពីប្រើថ្នាំនឹងទៀតគាត់រត់តែមានកម្លាំងជាងមុនហើយនឹងគាត់អត់ឈឺឈឺដៃឈឺជើងហូបបានអញ្ចឹងណា ជីនសិនវីតាមីនហ្នឹងមានប្រសិទ្ធភាពប្រកែបែបនេះណាដោយសារតែយើងមានវត្ថុធាតុផ្សំសំខាន់ពីធម្មជាតិដូចជាជីនសិនតុងតាអាលីសម្បកឈើអែមសណ្តែកផ្កាយនិងមានវីតាមីនជាច្រើនមុខទៀតនៅក្នុងជីនសិនរបស់យើងដែលធ្វើឲ្យប្រសិទ្ធភាពនេះជួយសម្រួលទៅលើបញ្ហាសុខភាពរបស់អ្នកជំងឺបានយ៉ាងពូកែតែម្ដងអញ្ចឹងចំពោះបងប្អូនដែលមានបញ្ហាសុខភាពចាកុំភ្លេចធ្វើការជឿជាមួយនឹងជីនសិនវីតាមីនយើងខ្ញុំឥឡូវនេះតើមាន promotion ពិសេសនៅក្នុងឱកាសចូលឆ្នាំខ្មែរចាជាមួយកំប៉ុង28ដុល្លារទាវកាន់តែច្រើនមាន promotion ចុះ discount កាន់តែច្រើនតែម្ដងជាវ2កំប៉ុងចុះនៅសល់ត្រឹមតែ55ដុល្លារជាវ4កំប៉ុងចុះនៅសល់ត្រឹមតែ105ដុល្លារជារហូតដល់6កំប៉ុងវិញគឺចុះនៅសល់ត្រឹមតែ150ដុល្លារតែប៉ុណ្ណោះអញ្ចឹង promotion នេះកុំឲ្យរំលងណាពុកម៉ែបងប្អូនគឺត្រឹមតែរដូវកាលចូលឆ្នាំតែប៉ុណ្ណោះសម្រាប់បងប្អូនដែលចង់យកយិនសិនវីតាមីនយកទៅធ្វើការលក់បន្តក្រុមហ៊ុនយើងខ្ញុំក៏មានតម្លៃពិសេសជូនពុកម៉ែបងប្អូនផងដែរហើយខ្ញុំជឿជាក់ថាសម្រាប់ពេលបច្ចុប្បន្ននេះពុកម៉ែបងប្អូនកំពុងតែស្វែងរកមុខរបរមែនទេកំពុងតែជួបនៅបញ្ហាសេដ្ឋកិច្ចនៅក្នុងគ្រួសារមែនទេត្រូវការស្វែងរកចំណូលដើម្បីបំពេញជាមួយនឹងភាពខ្វះខាតនៅក្នុងក្រុមគ្រួសារប៉ុន្តែមិនដឹងថាគួររកអ្វីគួរធ្វើអ្វីហើយតើគួរជ្រើសរើសផលិតផលណាដែលកំពុងតែផ្ទុកទីផ្សារនិងមានការគ្រប់គ្រងច្រើនពីសំណាក់អតិថិជនមែនទេចាឥឡូវនេះចូលជាមួយនឹងផលិតផលចិនសិនវីតាមីនរបស់យើងខ្ញុំនៅពេលនេះពុកម៉ែបងប្អូននឹងទទួលបាននៅផលិតផលដែលមានគុណភាពនិងប្រសិទ្ធភាពគឺជួយសម្រួលទៅលើបញ្ហាសុខភាពរបស់អ្នកជំងឺយ៉ាងពិតពិតហើយជាពិសេសគឺមានការគ្រប់គ្រងយ៉ាងច្រើនកកពីសំណាក់អតិថិជនហើយរឹតតែពិសេសទៀតនោះគឺជាផលិតផលដែលកំពុងផ្ទុះទីផ្សារខ្លាំងតែម្ដងទាំងសម្រាប់ព័ត៌មានលម្អិតពុក